กาปีมุนคือยมรมตดบรมตดบบักยมนั่นคืออยากไปเที่ยวนอกชนามาคอยได้ให้การรมตดบนั่นคือตายตายบ่าโดยก็ได้ฮอตถึงชอลทีมเซ็ตคือเพื่อได้ไม่เพียงมาบ่ดองบ่ดองคือខ្ញុំតែងតែมันមានអ្នកដែលគាត់ចង់ជិះម៉ូតូរបស់ខ្ញុំតទៅសោះបាទហើយចំណូលរបស់ខ្ញុំក្នុងមួយថ្ងៃហ្នឹងគឺបានត្រឹមតែ 20,000 ទៅ 30,000 រៀលចាប់តាំងពីខ្ញុំបានផ្លាស់ប្ដូរមករត់កង់3បាចាចមកគឺជីវភាពរបស់ខ្ញុំប្រសើរឡើងដំបូងឡើយគឺខ្ញុំបានទៅសាកសួរព័ត៌មានខាងបាចាចចាក់អង្រែខ្ញុំប៉ិតជាស្រឡាញ់បាទកង់3ខ្លាំងមែនតើប៉ុន្តែដោយសារតែมันមានលុយគ្រប់គ្រាន់បន្ទាប់មកក៏ខាងបាចាចគាត់បានណែនាំខ្ញុំដាក់ពាក្យបាទបងរំលោះជាមួយនឹង Mango ចំពោះឯកសារវិញគឺมันស្មុគស្មាញទេមានត្រឹមតែអត្តសញ្ញាណប័ណ្ណនិងសភារគ្រួសារក៏ដូចជាបាទប្រាក់ចូលរួមត្រឹមតែ 10% តែប៉ុណ្ណោះបន្ទាប់ពីខ្ញុំបានរត់កង់3បាចាចមកខ្ញុំអាចរកប្រាក់ចំណូលចន្លោះពី500ទៅ700ដុល្លារក្នុងមួយខែហើយខ្ញុំបង់ទៅខាងមេងកូគឺចំនួន100ដុល្លារជាងតែប៉ុណ្ណោះជីវភាពគ្រួសាររបស់ខ្ញុំក៏កាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃជារៀងរាល់ខែគឺខ្ញុំតែងតែបានផ្ញើនៅលុយបាទជូនដល់ប្រពន្ធរបស់ខ្ញុំក៏ដូចជាបាទគ្រប់គងបាទគ្រួសាររបស់ខ្ញុំកូនរបស់ខ្ញុំបានទៅសិក្សារៀនសូត្រអរគុណបាទចាចដែលធ្វើឲ្យជីវភាពទូសាររបស់ខ្ញុំកាន់តែប្រសើរឡើងបាទចាចឈានមុខគេទូទាំងប្រទេសខាងសេវាកម្មជួសជុលនិងគ្រឿងបន្លាស់